បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាំងចិត្តនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកអត្ថបទថ្មីថ្មីមួយដែលមានចំណងជើងថាយន្តហោះ Boeing 737ធ្លាក់កាលពីពេលកន្លងទៅបានខ្លាយជាកន្លែងទេសចរសម្រាប់ភ្ញៀវបរទេសនៅទីក្រុងបាលីបាទយន្តហោះដ៏ចំណាស់មួយដែលជាយន្តហោះ Boeing Model 737ត្រូវបានគេរកឃើញថាបានធ្លាក់នៅក្នុងតំបន់មួយកន្លែងបាទត្រង់ជ្រលងភ្នំនៃទីក្រុងបាលីបាទប្រទេសឥណ្ឌូនេស៊ីបានខ្លាយទៅជាតំបន់ទេសចរមកសម្រាប់ជនបរទេសជាច្រើនមកពីគ្រប់ទិសទីហើយក៏គ្មានអ្នកណាម្នាក់បាទអាចទាយបានថាតើយន្តហោះមួយនេះបាទធ្លាក់ដោយសារអ្វីហើយបានទៅតាំងទីនៅកន្លែងនោះដោយសារអ្វីដែរបាទលើពីនេះទៅទៀតយន្តហោះមួយគ្រឿងនេះបាទត្រូវបានគេហុំព័ទ្ធបាទគេរុំព័ទ្ធដោយបាទហើយរុំព័ទ្ធហើយគេមិនអាចដឹងថាយន្តហោះជាម៉ាកអ្វីហើយមកពីក្រុមហ៊ុនណាដែរបាទយន្តហោះមួយគ្រឿងនេះបាទត្រូវបានរុំព័ទ្ធដោយព្រៃឈើបាទដល់ក្រាស់និងបាទរថយន្តកុងទីន័រដ៏ធំធំបាទនៅម្ដុំតំបន់នោះបាទយន្តហោះមួយគ្រឿងនេះត្រូវបានគេដឹងថាវានៅក្រោមការឃ្លាំមើលត្រឹមត្រូវហើយបាទទេសចរភ្នាក់ច្រើនបានដឹងតតគ្នាបាទក៏មានបំណងចង់ទៅទស្សនានៅទីនោះក្នុងវិស្សមកាលរបស់ពួកគេបាទតាមប្រភពព័ត៌មានមួយបាទចំនួនបានឲ្យដឹងថាយន្តហោះមួយគ្រឿងដែលលាក់ខ្លួននៅក្នុងព្រៃនេះបាទត្រូវបានគេគម្រោងសាងសង់បាទទៅជាភោជនីយដ្ឋានមួយបាទសម្រាប់ភ្ញៀវទេសចរហើយក៏ឲ្យដឹងទៀតថាមានពាណិជ្ជករក៏ដូចជាសហគ្រិនមួយចំនួនបាទបានមានបំណងវិនិយោគទៅលើការធ្វើភោជនីយដ្ឋាននៅទីនោះបាទយ៉ាងណាមិញគម្រោងនោះបាទមិនទទួលបានលទ្ធផលបាទសម្រេចនោះទេបាទដោយសារតែការចំណាយទាំងអស់គឺវាច្រើនលើសលប់ពេកបាទដូច្នេះបានជាគេបាទសម្រាប់ចិត្តទុកតំបន់នោះនិងយន្តហោះមួយគ្រឿងនោះបាទឲ្យភ្ញៀវទេសចរទស្សនាធម្មតាបាទដូចជារមណីយដ្ឋានដទៃទៀតដែរបាទនៅទីក្រុងបាលីផងដែរបាទគឺសម្បូរទៅដោយកន្លែងទេសនាជាច្រើនណាស់បាទជាពិសេសកន្លែងចំណាស់ចំណាស់ដូចជាតំបន់យន្តហោះនេះជាដើមនិងតំបន់ព្រៃឈើដទៃទៀតបាទដូច្នេះអ្នកដែលចូលចិត្តទស្សនាទីកន្លែងបែបនេះគឺគួរតែឆ្លៀតឱកាសមកពេលទំនេរទៅទស្សនានៅទីក្រុងបាលីនឹងត្រូវចិត្តជាមិនខានបាទជាពិសេសគឺឃើញមានដៃគូស្នេហាជាច្រើនបានទៅទស្សនានៅទីនោះហើយបានផ្ដិតយកនៅរូបភាពយ៉ាងស្រស់ស្អាតហើយក៏បានបង្ហោះចែកជូនបណ្ដាញសង្គមនានាបាទមិនត្រឹមតែប៉ុណ្ណោះបាទមិនមែនមានតែយន្តហោះមួយគ្រឿងនេះទេគេក៏បានរកឃើញបាទយន្តហោះដតេទៀតនៅតំបន់ផ្សេងដែលជាយន្តហោះប្រភេទ Boeing ដូចគ្នាបានតាំងខ្លួននៅតំបន់សម្ងាត់ដតេទៀតផងដែរបាទដូចជានៅបាទគីដុងហ្កានានបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទដែលតែងតែតាមដាននៅបាទព័ត៌មានផ្សេងផ្សេងហើយសូមមេត្តាជួយ like share និង subscribe អ្នកមួយម្នាក់មួយដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូម